ហើយយើងអាចយកទៅហូបជាមួយនឹងបាយក្តៅក៏បានបាយកកក៏បានបាយក្តាំងក៏បានដែរបងប្អូនអើយរសជាតិឆ្ងាញ់មែនទែនចាអរគុណច្រើនបងប្អូនទាំងគ្នាពីតូនេះគឺមានតែប៉ុណ្្នឹងទេជម្រាបលា